ចាជំរាបសួរបងប្អូនទាំងអស់គ្នាដែលតាមដាន page សួនបន្លែរីករាយរបស់យើងខ្ញុំថ្ងៃនេះដោយសារបងប្អូនមួយចំនួនគាត់ចង់ដឹងពីវិធីបដោះគ្រាប់បន្លែគ្រាប់ពូជអញ្ចឹងថ្ងៃនេះខ្ញុំសូមជំរាបជូនបងប្អូនព្រោះដោយសារខ្ញុំបានស្វែងយល់និងសិក្សាតាមរយៈវីដេអូមួយចំនួនដែលចែករំលែកទៅដោយអ្នកជំនាញខាងធ្វើប្រព័ន្ធដាំបន្លែលើប្រព័ន្ធទឹកឬក៏ហៅថា Hydroponic System ហ្នឹងអញ្ចឹងខ្ញុំបានស្វែងយល់ច្រើនក៏ដូចជាខ្ញុំបានសិក្សាទៅលើ website បរទេសមួយចំនួនតាក់ទងទៅនឹងកសិកម្មនឹងដែរអញ្ចឹងថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនតាក់ទងទៅនឹងការបដោះកូនរបស់ខ្ញុំហ្នឹងគឺជំហានដំបូងហ្នឹងផ្លេចប្រាប់ខ្ញុំមានកូនច្រើនសម្រាប់ឲ្យបងប្អូនបានមើលអានេះសិតតែជាកូនគ្រាប់ពូជបន្លែទាំងអស់គឺមានច្រើនប៉ុន្តែថ្ងៃនេះខ្ញុំសូមបង្ហាញការបដោះទៅលើសាឡាត់ហើយនឹងស្ពៃសាឡាត់ហើយនឹងស្ពៃហើយចំពោះសាឡាត់គឺយើងមានច្រើនយើងមានសាឡាត់ក្រហមសាឡាត់សម្រាប់ធ្វើសាឡាត់ហើយនឹងសាឡាត់ខ្មែរចាវាមានច្រើនអញ្ចឹងខ្ញុំបង្ហាញពីមុខសាឡាត់ហើយនឹងស្ពៃអញ្ចឹងចំពោះការបដោះកូនរបស់ខ្ញុំហ្នឹងដំបូងគឺយើងដាក់គ្រាប់ពូជទៅក្នុងទឹកក្តៅអ៊ុនសិនព្រោះធម្មតាយើងអាចដាក់ទៅលើกระดาษជូតមាត់ហើយបាញ់ទឹកទុក2 3ថ្ងៃបានប៉ុន្តែយើងជំហានដំបូងដើម្បីឲ្យគ្រាប់ពូជនឹងវារីកឆាប់បលើកចេញមកគឺជំហានដំបូងយើងដាក់ត្រាំក្នុងទឹកក្តៅអ៊ុនដោយយើងប្រើទឹកត្រជាក់ហ្នឹង3ភាគបន្ទាប់មកយើងប្រើទឹកក្តៅ2ភាគអញ្ចឹងទឹកត្រជាក់3ភាគហើយទឹកក្តៅ2ភាគដែលសីតុណ្ហភាពនេះចន្លោះពី50ទៅ70អង្សាចាបងប្អូនចង់ច្បាស់យើងអាចប្រើប៊ិចតេសបានតែយើងកុំឲ្យវាក្តៅពេកកាលណាក្តៅពេកវាឆ្អិនគ្រាប់ហើយអញ្ចឹងយើងអាចតេសបានអញ្ចឹងដោយសារខ្ញុំមានប៊ិចសម្រាប់តេសជីហើយនិងតេសសីតុណ្ហភាពនេះអានេះគឺជាប៊ិចសម្រាប់តេសជីហើយនិងសីតុណ្ហភាពយើងចុចបើកវាមកតោះមកយើងដាក់ចុចកន្លែងសីតុណ្ហភាពហើយយើងជ្រលក់វាចូលអូខេឥឡូវវាលោត60អង្សាអញ្ចឹងយើងអាចដាក់គ្រាប់ពូជចូលបានអញ្ចឹងខ្ញុំបដោះគ្រាប់សាឡាត់មុនចាអញ្ចឹងអានេះគឺជាគ្រាប់សាឡាត់នេះយើងដាក់វាចូលក្នុងទឹកក្តៅអ៊ុនហ្នឹងចាបន្ទាប់មកបងប្អូនសរសេរយើងដាក់ថាសាឡាត់ចឹងមកដើម្បីកុំឲ្យវាច្រឡំគ្នាព្រោះយើងបដោះច្រើនមុខក្នុងពេលតែមួយយើងសរសេរវាមកអូខេអានេះសាឡាត់បន្ទាប់មកយើងទុកវារយៈពេល2ម៉ោងទៅតាមគ្រាប់ពូជខ្លះ2ម៉ោងគ្រាប់ពូជខ្លះ3ម៉ោងទៅ5ម៉ោងអីចឹងទៅអូខេហើយអានេះសម្រាប់គ្រាប់ស្ពៃយើងទៅសេឲ្យហើយហ្មងមកស្ពៃចាអាហ្នឹងធ្វើដូចគ្នាគឺយើងដាក់ទឹកក្តៅ3ភាគទឹកត្រជាក់2ភាគសីតុណ្ហភាពចន្លោះ50ទៅ70ដឺក្រេ70អង្សាទឹកនេះអូខេបានហើយតោះមកខ្ញុំដាក់ស្ពៃចូលអានេះគឺជាគ្រាប់ស្ពៃកញ្ញាញ់ចាខ្ញុំដាក់វាចូលដូចគ្នាអូខេអញ្ចឹងអានេះយើងត្រាំវារយៈពេល2 3ម៉ោងដូចគ្នាហើយចាំយើងស្រង់វាចេញយើងដាក់ទៅលើกระดาษជូតមាត់របស់យើងណាចាអូខេអញ្ចឹងចាំខ្ញុំនឹងចេញវីដេអូបន្តទៀតសម្រាប់ពេលដែលយើងត្រាំហើយយើងយកគ្រាប់ពូជមកដាក់នៅលើกระดาษសើមចាអរគុណចាឥឡូវបន្ទាប់ពីគ្រាប់ពូជយើងបានត្រាំក្នុងទឹកក្តៅអ៊ុនរយៈពេល2ម៉ោងមកឥឡូវយើងចាប់ផ្ដើមដាក់វាចូលទៅក្នុងกระดาษជូតមាត់សើមអានេះគឺជាគ្រាប់ដែលយើងបានដាក់ហ្នឹងយើងសម្រាប់ទឹកវាចេញខ្លះមកអូខេហើយបន្តមកទៀតយើងយកធុងជ័រនេះហ
ហើយយើងដាក់กระดาษជូតមាត់ដើម្បីយើងទំរៀបវានៅបាតធុងអូខេតមកទៀតយើងចាប់ផ្ដើមចាក់គ្រាប់ពូជចូលហើយយើងចាប់ផ្ដើមព្រាយគ្រាប់វាឲ្យស្មើគ្នាមកយើងបែកវាឲ្យរាយណានិយាយទៅការដាំបន្លែហ្នឹងគឺយើងសប្បាយជាងគេដោយសារយើងបានដាំអញ្ចឹងណាហើយខ្ញុំចូលចិត្តដាំអញ្ចឹងព្រោះពេលដែលដាំទៅធ្វើឲ្យអារម្មណ៍យើងសប្បាយចាជាមួយនឹងបន្លែរបស់យើងអូខេឥឡូវយើងចាប់ផ្ដើមបាញ់ទឹកតែទឹកហ្នឹងយើងបាញ់របៀប spray យើងអត់បាញ់លក្ខណៈអូខេនេះយើង spray វាយើងបាញ់ទឹកវាឲ្យសាមអញ្ចឹងមកហើយយើងដាក់វាក្នុងម្លប់2ទៅ3ថ្ងៃដោយសារគ្រាប់ពូជយើងត្រាំនៅក្នុងទឹកអ៊ុនអញ្ចឹងគឺវាឆាប់ចេញពន្លកអញ្ចឹងពេលដែលចេញពន្លកហើយយើងយកគ្រាប់ពូជចាប់ដាក់ក្នុងអេប៉ុងហើយបន្ទាប់មកទៀតយើងដាក់វាឲ្យត្រូវពន្លឺដើម្បីឲ្យវាស៊ាំនឹងពន្លឺថ្ងៃចាហើយយើងអាសាឆែកមើលទឹកឲ្យវាសាមមួយថ្ងៃយើងអាចបាញ់ទឹកវា2ដងអីចឹងទៅចាអូខេអរគុណច្រើនសម្រាប់ការតាមដាន